ស្ដាប់ព័ត៌មានរបស់ VOD ជាទីមេត្រីមេតការព័ត៌មានសម្រាប់ថ្ងៃប្រហោះទី6ខែឧសភាឆ្នាំ 2017 នេះរួមមានកោជបថាទឹកថ្នាំជ្រូលដៃបំរើឲ្យការបោះឆ្នោតលៀងជ្រះ ពលរដ្ឋច្រើនពាន់នាក់ដែលគ្មានអត្តសញ្ញាណប័ណ្ណពួកគេនឹងអាចប្រឈមនឹងការបាត់សិទ្ធិបោះឆ្នោតបើមិនទៅធ្វើឯកសារបញ្ជាក់ឡើងវិញ រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ បាទលំដាប់តទៅនេះខ្ញុំបាទញឹមសុខុនសូមជូនព័ត៌មានពិសេសដែរ គណៈកម្មាធិការជ្រើសរើសចុងការបោះឆ្នោតកោជបបានបានដឹងថាទឹកថ្នាំជ្រលក់ដៃបំរើឲ្យការបោះឆ្នោតដែលកម្ពុជាទិញពីក្រុមហ៊ុនដធំមួយនៅប្រទេសឥណ្ឌាមកនោះពិតជាអាចលាងជ្រះតាមរយៈធ្វើពិសោធន៍ជាមួយនឹងទឹកថ្នាំលាបសក់ កាសែតនិគមបូឌីលីចុះផ្សាយនៅថ្ងៃនេះឲ្យដឹងថាអ្នកនាំពាក្យកោជបលោកហងវុធាបានបញ្ជាក់ថាតាមការពិសោធន៍ទឹកថ្នាំដែលទិញពីប្រទេសឥណ្ឌាមកនោះពិតជាលាងជ្រះមែនក៏ប៉ុន្តែលោកថាបញ្ហានេះកោជបបានជួបដំណឹងទៅក្រុមហ៊ុនដែលកម្ពុជាបានទិញនោះរួចហើយដែលលោកថាដើម្បីស្វែងរកដំណោះស្រាយធានាដល់ភាពត្រឹមត្រូវនៃដំណើរការបោះឆ្នោតនៅកម្ពុជានៅពេលខាងមុខបើតាមលោកហងវុធា បានឲ្យដឹងទៀតថាបើទោះបីជាបញ្ហានេះត្រូវបានរកឃើញក៏ដោយលោកថានឹងមិនធ្វើឲ្យប៉ះពាល់ដល់លទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខទីដោយលោកអះអាងថាបញ្ជីបោះឆ្នោតថ្មីមានគុណភាពគ្មានឈ្មោះស្ទួននិងមានរូបថតសម្រាប់ផ្ទៀងផ្ទាត់អ្នកទៅបោះឆ្នោតនិងមានប្រព័ន្ធគ្រប់គ្រងបែបបច្ចេកវិទ្យាទំនើបទៀតផង កាលពីអំឡុងបោះឆ្នោតជាតិអាណត្តិទី5ឆ្នាំ2013អង្គការឃ្លាំមើលការបោះឆ្នោតខំប្រែលធ្លាប់បានប្រកាសថាទឹកថ្នាំជ្រលក់ដៃដែលកម្ពុជាទិញពីក្រុមហ៊ុនឌីមកបំរើឲ្យការបោះឆ្នោតនោះបានលៀងជ្រះបើនឹងបានជំរុញឲ្យកោជបោពិចារណាទប់ស្កាត់បញ្ហានេះជៀសវាងមនុស្សខិលខូចមួយចំនួនដែលព្យាយាមបោះឆ្នោតពីដងហើយនៅពេលទឹកថ្នាំនោះលៀងជ្រះនោះក៏ប៉ុន្តែ ការលើកឡើងនោះត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រមានចាត់វិធានការអង្គការនោះដោយចាត់ទុកថាជាការធ្វើឲ្យច្រឡះចោលនៅក្នុងថ្ងៃបោះឆ្នោតបើទោះបីជាអង្គការនោះធ្លាប់បានធ្វើពិសោធន៍បង្ហាញនៅចំពោះមុខអតីតប្រធានកោជបលោកអឹមស៊ូស្តីក៏ដោយទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាលោកមិនព្រួយបារម្ភខ្លាំងពីបញ្ហាដែលរកឃើញថាទឹកថ្នាំជ្រលក់ដៃនេះលៀងជ្រះទីដោយលោកអះអាងថាពល
ពលរដ្ឋជាច្រើនពាន់នាក់ដែលបានចុះឈ្មោះរួចហើយតាមរយៈធ្វើលិខិតបញ្ជាក់តាមរយៈ ពលរដ្ឋច្រើនពាន់នាក់ដែលបានចុះឈ្មោះរួចហើយតាមរយៈធ្វើលិខិតបញ្ជាក់អត្តសញ្ញាណពួកគេអាចនឹងបាត់សិទ្ធិបោះឆ្នោតបើពួកគេមិនបានទៅបំពេញឯកសារឡើងវិញសម្រាប់បម្រើការបោះឆ្នោតនោះលោកណាតសុភីរីកាបន្ថែមក្រុមប្រឹក្សាក្រុមពោធិ៍សាត់របស់ប្រជាឆាំងបារម្ភថាពលរដ្ឋនិងប្រសង់ច្រើនពាន់អង្គនាក់ដែលបានចុះឈ្មោះរួចហើយតាមរយៈលិខិតបញ្ជាក់អត្តសញ្ញាណ អាចនឹងបាត់សិទ្ធិបោះឆ្នោតបើពួកគេមិនបានបំពេញឯកសារឡើងវិញសម្រាប់បម្រើឲ្យការបោះឆ្នោតខណៈការបោះឆ្នោតឃុំសង្កាត់កាន់តែជិតមកដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចាប់ផ្ដើមនៅថ្ងៃទី4ខែមិថុនាតាមខែក្រោយនេះក្រុមប្រឹក្សាក្រុមពោធិ៍សាត់របស់ប្រជាឆាំងលោករ៉ែមសាមឿនបានប្រាប់ វីដេអូឌីដឹងថាប្រជាពលរដ្ឋជាង1000នាក់នឹងព្រះសង្ឃជាង40អង្គនៅក្នុងខេត្តនេះបានចុះឈ្មោះបោះឆ្នោតរួចហើយតាមរយៈលិខិតបញ្ជាក់អត្តសញ្ញាណប៉ុន្តែមន្ត្រីប៉ប្រឆាំងរូបនោះថាអ្នកដែលចុះឈ្មោះនោះមិនទាន់បានទៅសុំធ្វើឯកសារបញ្ជាក់សម្រាប់បម្រើឲ្យការបោះឆ្នោតទេដោយសារអ្នកខ្លះធ្វើការចំណាក់ស្រុក នឹងមួយចំនួនទៀតມັນដឹងព័ត៌មានទាំងនេះគណៈតុកអានឹងគ្រូវិជ្ជបញ្ហាចម្បងហើយក៏ប៉ុន្តែអ្នកដែលនៅនឹងគឺគាត់អត់មកតែម្ដងគឺស្មានទៅលើគាត់ចុះឈ្មោះហើយចុះឈ្មោះហើយបាទដូចខ្ញុំជម្រាបពីខាងដើមហើយក្នុងនាមខ្ញុំជាតំណាងពលរដ្ឋទូទាំងក្រុងកសាតខ្ញុំមានបារម្ភថាទីមួយគាត់ឲ្យដល់ថ្ងៃនេះខ្ញុំបានសម្ភាសន៍សួរសិចឲ្យគ្រប់សិចខ្លះហ្នឹងមិនទាន់បានម្នាក់ទេអញ្ចឹងហើយយើងបារម្ភមែនទែ
ពលរដ្ឋខ្លះបានទៅធ្វើអត្តសញ្ញាណប័ណ្ណនៅក្រុងច្រានខែហើយប៉ុន្តែអាជ្ញាធរមិនប្រគល់ឲ្យនៅឡើយនិងមួយចំនួនទៀតទៅធ្វើក៏មានភាពយឺតយ៉ាវផងដែរខណៈការបោះឆ្នោតឃុំសង្កាត់និងប្រព្រឹត្តទៅនៅដើមខែមិថុនាខាងមុខនេះ ស្នងការនគរបាលខេត្តពោធិ៍សាត់លោកសារុនចន្ទធីអះអាងថាក្រុមការងារលោកនិងអន្តរាគមន៍ករណីនេះដោយថាបើមានប្របាយការណ៍ជាក់លាក់ពីមន្ត្រីបព្វប្រឆាំងដែលថាពលរដ្ឋទៅធ្វើអត្តសញ្ញាណប័ណ្ណយូរហើយមិនទាន់ទទួលបាននោះអំណាពូណាឬក៏បងប្រុសបងស្រីណាដែលគាត់ថាបានធ្វើហើយណាប៉ុន្តែអត់គាត់បានដោយមូលហេតុថាគេអត់ទាន់ចែកឲ្យគាត់អាហ្នឹងអាវាមានរឿងពីររឿងអត់ទាន់ចែកមួយថាមកដល់ បានមកតែបានមកដល់ហើយណាមកដល់ខេត្តមកដល់ស្រុកមកដល់ឃុំដល់ប៉ោយើងហើយប៉ុន្តែអាជ្ញាធរឬក៏ប៉ូលីសផងមិនទាន់ប្រគល់ឲ្យគាត់អាហ្នឹងរឿងមួយគូនឹងដោះស្រាយឲ្យព្រមបញ្ជាទៅឥឡូវប៉ុន្តែបើសិនជាថាគាត់អត់ទាន់បានអត្តញ្ញាណប័ណ្ណហ្នឹងគេបោះពុំមិនទាន់បានមកទេអាហ្នឹងយើងក៏រកចាំតិចណាខាងលើគេដោះស្រាយគេបោះពុំឲ្យចឹងហ្នឹងមួយណាបើតាមគោចបរប្រសង់ជាង 8 ปอนด์อังบ้านจอชมูประเนียมក្នុងបញ្ជីបោះឆ្នោតថ្មីតាមរយៈលិខិតបញ្ជាអត្តសញ្ញាណនិងពលរដ្ឋមួយចំនួនទៀតអ្នកនាំពាក្យកោចបោលោកហងពុធាមានប្រសាសន៍ថាកោចបោបានជូនដំណឹងជាសាធារណៈរួចហើយលោកបញ្ជាក់ថាករណីនេះបើអ្នកចោះឈ្មោះទាំងនោះមិនទទួលបានអត្តសញ្ញាណប័ណ្ណទេពួកគេត្រូវធ្វើឯកសារមួយទៀតសម្រាប់បម្រើឲ្យការបោះឆ្នោតទើបមានសិទ្ធិបោះឆ្នោតបានលោកហងពុធាបានពន្យល់ដូចនេះថាតាមបញ្ជាអត្តសញ្
ยังกดเมียนแต่สำหรับการจะชมว่าสำหรับการบัชนาวนั้นยังกดแต่สนาสมเนื้อขณะกรรมการคุมสกัดเรียบจำการบัชนาวระบบก่อนนั้นบางบานไอซันจะตัดยันรายการบัชนาวเป็นจะได้กดมันอาจบอกบานนั้นนายกประธานคณะกรรมการพิจารณาหนึ่งยุติธรรมนำใบการบัชนาวได้เสรีหนึ่งตรำตรึงลูกซ้อมคนที่มีเมียนประสาทา ดังใบอเนจจอชมุบบัชนาตตามระยะลิขิตบัญชีอัตตาสัญญาณเมียนสุดบัชนาตบานถึงออกนี้ลูกตราไตมนตรีโกจุบบอสหการจิมวยหนึ่งอัญญาทอมูลฐานผลลื่นดอสไลปัญหานี้จูนประจีปูรัตกรมอ้อยเมียนผิดสมกสมันเติบตะตูบานพอลวิจเมียน บางเทศกาลรอตบาลหรืออาจหมายความตัดที่ดองไปจูบสมบูรณ์อาจจะเกิดความแต่บางเดือนนะทำไมก็หมายคาเตลสังคมบาดเจ็บก่อนตอนนั้นก็ประหารไอซ่าอยู่จำได้เช่นความที่ผลกฎเมียนชุมชนที่วัดเอาประหารบัดตามลูกสามคนเทมีบ้านในดังดัดท้าเนี่ยเจ้าชมูรุจหายตามระยะลิขิตบัญชีอัตตาสัญญาณเมียนประหารจะปีเพริ่ยในจำนวนปูรัดเมียนชมูขนมบัญชีบอชนาทในตามคุมสังกัดตู้เตียงประตี จำนวนเนี่ยได้บานเจ้าชมูรุจหายเมียนประมาณเจ็ดประมาณใบเลียนเนี่ยขยมนาบสุเพียบวีโอดีพนมเปิงอันนี้สถิติมิตรีปอร์มินอัจฉริยะมุ่ยที่ได้ดังคากระซุ่งการปีจีกัมพูชีบานพญาซาลเล็กตกจูนดอลครูซาซอบที่เห็นกัมพูชีบุญรูปได้เตรียมบานปูเตรียมสำหรับในขนมปฏิอาฟริกันดาคาลปีสปรามุนที่เห็นกัมพูชีบุญรูปเมียนโลกอึมซ้อมโลกมาเองโลกเสียงนรินนังโลกมมตุลาได้บุญปิ้งเปสกะกรรมไทยศาสตร์สันติเพียบ ในสาธารณรัฐอัฟริกันดาขนงกรอบขั้นองค์การสหประชาชาติเพียบในสาธารณรัฐอัฟริกันดาขนงกรอบขั้นองค์การสหประชาชาติบันบัดบังชีวิตกลายร่องกาบีประหาปีปูเตรียมกาปีไงตีประมัยแค่อุสพีในขนงซาลมเล็กตุกพญาจูนตือกรุซาในที่เห็นการปฏิทินบูรูปนู่รอดมันใจกระทรวงการพิจิตรลุกติบันบันสมได้การสอบสได จมปูกาบัดบองชีวิตอบอดเห็นบุญรูปได้ลูกท้าปุกี้บานเล็บบองกำลังกายจัดดับใบบำราชีตมีตุภูมิหนึ่งประชีจุนในขนงกาโจร่วมจำไหนดอสมัจจ์ในขนงเพศกรรมระยะซาสันตุพิบระบบการบัญชีในองค์การสหประชาชาติ หลังจากที่มีตรีปอร์มีนมวยเตี๋ยเต็มหนึ่งการบัญชีนัดได้ดังทางเน็ตฝึกการเลือกกัมพูชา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 การเลือกกัม
ដែលបានធ្វើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលចូលមកដល់នៅដើមខែក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខនេះ ទីកិច្ចចុះនៅថ្ងៃទី9ខែឧសភាផ្ញើទៅកាន់គរជបោសហភាពការងារកម្ពុជាបានលើកឡើងថាដើម្បីឲ្យកម្មករនិយោជិត
មានពេលគ្រប់គ្រាន់ធ្វើដំណើរទៅបោះឆ្នោតនៅស្រុកកំណើតសហភាពការងារកម្ពុជាបានស្នើកោជបោអន្តរាគមន៍ទៅក្រសួងការងារដើម្បីជូនដំណឹងទៅថៃកែរោងចក្រសាគរីឲ្យកម្មករនៅទូទាំងប្រទេសបានឈប់ថ្ងៃទី3និងថ្ងៃទី5ខែមិថុនាបន្ថែមទៀតដោយមិនត្រូវកាត់ប្រាក់ឈ្នួល សាភិបការងារកម្ពុជាបានលើកឡើងថាការស្នើបណ្ឌីដើម្បីសម្រួលដល់កម្មគណៈមួយចំនួនដែលមានស្រុកកំណើតនៅឯខេត្តឆ្ងាយៗដូចជាបណ្ឌីមានជ័យខេត្តកំពង់ធំនិងខេត្តក្រចេះជាដើមអ្នកនាំពាក្យកោជបោលោកហងវុធីអះអាងថាកោជបោនិងពិចារណាពីសំណើនេះក៏ប៉ុន្តែគិតត្រឹមថ្ងៃទី11នេះកោជបោមិនទាន់ប្រកាសឲ្យដឹងជាផ្លូវការពីលទ្ធផលនៃកិច្ចអន្តរាគមន៍របស់ខ្លួននៅឡើយទេគរុមរដ្ឋាកម្មគណៈនយោជិតដែលកំពុងបំពេញការងារក្នុងវិស
ដែលពួកគេរស់នៅលោកនាយកសាជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជាយដំ លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះជាដំបូងនេះយើងតាមដានបញ្ហាសន្តិសុខនៅភូមិខាងត្បូងប្រទេសថៃ សារព័ត៌មានថៃបានចុះផ្សាយថាតម្រួតថៃកំពុងតាមចាប់ខ្លួនជនសង្ស័យបំផ្ទុះគ្រាប់បែកបួននាក់បន្ទាប់ពីកាមេរ៉ាសវត្ថិភាពមួយបង្ហាញថាមនុស្សបួននាក់មានជាប់ពាក់ព័ន្ធនឹងការវាយប្រហារបំផ្ទុះគ្រាប់បែកទីក្រប់នៅក្នុងផ្សារទំនើបបិ៊កស៊ីស្ថិតក្នុងទីរួមខេត្តផាត់ដានីកាលពីថ្ងៃអង្គារកន្លងមកនេះដែលបណ្ដាលឲ្យមនុស្សដល់ទៅ60មួយនាក់រងរបួស កសែតបានកក់ពោះបានដកស្រង់សម្ដីមេតម្រួតថៃលោករុនណាស៊ីនភូសារ៉ាដែលបាននិយាយថាតាមរយៈវីដេអូកាមេរ៉ាសវត្ថិភាពនោះតម្រួតថៃអាចកំណត់មុខជនដៃដល់បានយ៉ាងច្បាស់តម្រួតថៃរូបនេះបន្ថែមថាការងារកំពុងតែដំណើរការទៅដើម្បីត្រួតពិនិត្យមើលកាមេរ៉ាសវត្ថិភាពដទៃទៀតនៅជិតកន្លែងកើតហេតុដើម្បីកំណត់អត្តសញ្ញាណជនវាយប្រហារឲ្យបានច្បាស់លោកបញ្ជាក់ថាជនដៃដល់គឺជាក្រុមបះបោនៅក្នុងតំបន់ ហើយនឹងត្រូវគេកំណត់អត្តសញ្ញាណបានមនុស្សដល់ទៅ60មួយនាក់ក្នុងនោះមានទាំងកូនក្មេងផងដែរបានរងរបួសក្រោយការបំផ្ទុះគ្រាប់បែកទីក្រប់នៅផ្សារទំនើបបិ៊កស៊ីជនរងគ្រោះ3នាក់ត្រូវបានកសែតបានកក់ពោះរីកាថាកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរ បលូននេះស្ដាប់ជាទីមេត្រីជំវិញស្ថានភាពនយោបាយនៅកូរ៉េខាងត្បូងឯណោះវិញបេក្ខជនប្រធានាធិបតីកូរ៉េខាងត្បូងបានស្បត់ចូលកាន់តំណែងហើយកាលពីថ្ងៃម្សិលមិញមួយថ្ងៃក្រោយពីលោកបានទទួលជ័យជំនះភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតហើយប្រកាសភ្លាមៗផងដែរអំពីឆន្ទៈរបស់លោកក្នុងការធ្វើដំណើរទៅទស្សនកិច្ចនៅទីក្រុងព្យុងយ៉ាងចំពេលដែលមានភាពតានតឹងខ្លាំងជាមួយរដ្ឋកុម្មុយនីសឯកោមុយនី នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័របេក្ខជនប្រធានាធិបតីប្រកាន់ឆ្វេងលោកមូនជេអ៊ីនដែលជាអតីតមេធាវីសិទ្ធិមនុស្សនោះបានគាំទ្រការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងដំណើរការស្វែងរកសន្តិភាពដែលផ្ទុយទៅនឹងការគំរាមកំហែងពីសំណាក់រដ្ឋបាលលោកដូណាល់ត្រាំនៅប៉ុន្មានសប្តាហ៍កន្លងមកនេះ លោកមូនបានស្បត់ចូលកាន់តំណែងនៅក្នុងពិធីដ៏សាមញ្ញមួយនៅក្នុងអគាររដ្ឋសភាមួយថ្ងៃក្រោយពីគណៈបកប្រជាធិបតីរបស់លោកបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតដែលត្រូវបានរៀបចំឡើងសម្រាប់ជំនួសអ្នកស្រីផាកកិនហេដែលត្រូវបានបណ្ដេញចេញពីអំណាចកាលពីខែមីនាកន្លងមកដោយសារតែរឿងអាស្រូវពុករលួយ លោកមូនបានថ្លែងក្នុងពិធីស្បត់ចូលកាន់តំណែងថាប្រសិនបើចាំបាច់លោកនឹងធ្វើដំណើរទៅទីក្រុងវ៉ាស៊ីនតោនភ្លាមៗលោកបន្តថាលោកក៏នឹងធ្វើដំណើរទៅទីក្រុងប៉េកាំងទីក្រុងតូក្យូនិងសូម្បីតែទីក្រុងព្យុងយ៉ាងផងដែរនៅក្នុងកាលៈទេសៈត្រឹមត្រូវមួយ បលូននេះស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះយើងតាមដានស្ថានភាពនយោបាយអាមេរិកសេតវិមានអាមេរិកនៅថ្ងៃនេះបានរិះគន់ចំពោះការអំពាវនាវឲ្យមានរដ្ឋអាជ្ញាពិសេសមួយសម្រាប់ស៊ើបអង្កេតទៅលើការចោទថាយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកដូណាល់ត្រាំបានទទួលការជ្រោមជ្រែងជាសម្ងាត់ពីប្រទេសរុស្ស៊ីបន្ទាប់ពីប្រធានាធិបតីអាមេរិករូបនេះបានបណ្ដេញនាយកការិយាល័យស៊ើបអង្កេតសហព័ន្ធ SBI លោកជែនខូមេចេញពីតំណែងនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP ការបណ្ដេញលោកជែនខូមេពីតំណែងទី
ពីសំណាក់លោកត្រាំបានជំរុញឲ្យមានកំសួលនយោបាយនៅទីក្រុងវ៉ាស៊ីនតោននិងបានជំរុញឲ្យតំណែងប្រធានាធិបតីដល់ក្មេងខ្ចីនេះធ្លាក់ទៅក្នុងស្ថានភាពមិនប្រកបប្រជាក្រុមគណៈបកប្រជាធិបតេយ្យបានលើកឡើងថាកិច្ចការរបស់ ទូជាយ៉ាងណាលោកត្រាំបានការពារជំហររបស់លោកក្នុងការបណ្ដេញមេ FBI លោកเจมส์ខូមីនិងបានច្រានចោលសំណើរបស់បកប្រជាធិបតេយ្យឲ្យមានការស៊ើបអង្កេតទៅលើការចោទប្រកាន់ខាងលើបាទលោកនេះនឹងសាជាទីមិត្តរីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបានញឹមសុខុននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា